ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ខ្ញុំផងដែរគឺខ្ញុំសូមណែនាំផលិតផលសំខាន់ៗដែលមាននៅក្នុងរោងចាប់តរបស់លោកគ្រូសួស្សីហួរចាគឺចង់បញ្ជាក់ជូនដល់ពុកម៉ែបងប្អូនមកស្គាល់ជាមួយនឹងស្រ័យសម្បត្តិ spirulina ពុកម៉ែបងប្អូនអ្នកខ្លះដែលមានបញ្ហាឬដំបានទឹកដំផ្អាប់ឬឈាមដំសាច់ដំគីប្រភេទមកវិញឬស្រ័យជាមួយទូទៅគឺគាត់អាចជ្រើសរើសប្រើបានជាមួយនឹងស្រ័យសម្បត្តិ spirulina ចារីអាចថ្លៃវិញកន្លះគីឡូ50ដុល្លារ1គីឡូមានដុល្លារទិញ2គីឡូថែមជូនកន្លះគីឡូទិញ3គីឡូថែមជូន1គីឡូទិញ5គីឡូថែមជូន2គីឡូចាពុកម៉ែបងប្អូនអ្នកខ្លះដែលមានបញ្ហាចាក់ទល់ឬងក់បាក់ក្នុងការបាត់ជើងពីថ្ងៃបាត់ជើងម្ដងឬបញ្ហាឡើងគីឡូខ្លាំងប្រាប់ផលិតផលអស្ចារ្យនៅតាមមិនស្រាក់នៅតាមទទួលបានផលចាគឺអាចដូរមកប្រើជាមួយនឹងដំណាប់ផ្លាំបានក្នុង1ប្រអប់តម្លៃ30ដុល្លារទិញ2ប្រអប់60ទិញ2ប្រអប់គឺមានការថែមជូនពុកម៉ែបងប្អូន1ប្រអប់ភ្លាមចាពុកម៉ែបងប្អូនអ្នកខ្លះដែលមានបញ្ហាចាកាយឆ្នាំហើយបន្តែគ្មានកូនដាំឲ្យបញ្ហាខ្សែភ្លៀងសពប្រភេទឈាមក្តៅសបក្តៅនិងបញ្ហាស្លាប់មួយចំនួនខ្លួនគឺគាត់អាចជ្រើសរើសប្រើបានជាមួយនឹងអសតបរានមីលៀងបានដូចគ្នាសម្រាប់ឆ្នាំឈើមួយកញ្ចប់30ដុល្លារទិញពីរកញ្ចប់60ទិញពីរកញ្ចប់គឺមានការថែមជូនពុកម៉ែបងប្អូនមួយកញ្ចប់ភ្លាមសម្រាប់ស្រាអសតបរានក៏ដូចគ្នាដែរមួយដប់30ដុល្លារទិញពីរ60ទិញពីរ10គឺមានការថែមជូនពុកម៉ែបងប្អូនមួយដប់ភ្លាមដូចគ្នាដែរចា៎ពុកម៉ែបងប្អូនដែលចង់ជារដ្ឋធម្មនុញ្ញនៅក្នុងរោងចក្រតរបស់លោកគ្រូសុសេងហួរចាគឺធ្វើការថតនៃទីកបាច់ចលៃខាងរោងចក្រតរតែម្ដងឬធ្វើការឆាត់ចុងភេកដែលមានឈ្មោះថាសុសេងហួរតែអសរខានអសរលេសូមបញ្ជាក់រដ្ឋធម្មនុញ្ញនៅក្នុងរោងចក្រតរបស់លោកគ្រូសុសេងហួរទៅនៃតម្លៃទៅនៃគុណភាពមានច្បាប់ពេញលេខពិសេសក្រសួងសុខាភិបាលចាសសូមអរគុណ